Đó, ok, xuống đây một đọc nè. Lời nhom vừa video năm nay ao bom ôn mưa. Page chẳng là biết thơ page thì muối bom ôn tôi cho là account Facebook và tôi bị cho là account Facebook rồi hai bom ôn mà ro bị tung chiết này rụp tung chiết này máu và tôi bị dừng cho rụp tung chiết hai viên đang tranh máu bài đi bom ôn mà ro bị tha create page và create new page mưa trong màu giống nó mưa tam màu đó cho lừa đường máu viên đang tranh bay cả lắm tí muối cứ bom ôn đặt một page và tôi bị bom ôn đã cho một pageហើយអាកន្លែងនេះយើងដាក់ប្រភេទអាជីវកម្មដែលហៅថា category បាទអញ្ចឹងបងប្អូនដាក់មកនៅក្នុងនោះវាមាន2មានយើងយក doctor ដោយសារតែយើងប្រភេទសុខភាព doctor ក៏បាន medical and health ក៏បានដែរអញ្ចឹងសម្រាប់ខ្ញុំយក medical and health ហើយកន្លែងនេះយើងដាក់គោលបំណងបងប្អូនសរសេរមកឬក៏ copy មកដាក់មានលក់ទឹកថ្នាំបាទបន្តក់ភ្នែកមកពីសហរដ្ឋអាមេរិកពូកែស័ក្តិសិទ្ធិអូខេហើយបងប្អូនអាចដាក់លេខ3ខ្សែពីមុខនឹងមកតែខ្ញុំសុំមិនដាក់ទេខ្ញុំធ្វើសង្ខេបបន្ទាប់ពីយើងដាក់ឈ្មោះដាក់ប្រភេទអាជីវកម្មរួចហើយយើងដាក់គោលបំណងហើយយើងចុចពាក្យ create នេះមើលតាមម៉ៅខ្ញុំមកណាបាទមើលតាមម៉ៅអូខេមកដល់ផ្ទាំងបន្ទាប់នេះវានឹងឲ្យយើងដាក់ទី1យើងដាក់ website ហើយ website ខ្ញុំបានផ្សាយចូលគ្រប់ហើយបងប្អូនអាចទៅ copy យកមកតែម្ដងក៏បានដែរនេះបាទ website Camping World ហ្នឹងបន្ទាប់ពីយើង copy មកយើងដាក់មក website ហើយលេខទូរស័ព្ទបាទទី1ទី2បងប្អូនដាក់លេខទូរស័ព្ទទី3បងប្អូនដាក់ Gmail មើលតាមម៉ៅខ្ញុំហើយទី4ដាក់ផ្សារទំនើបស្ទឹងមានជ័យចឹងមកបាទហើយទី5ដាក់ទីក្រុងភ្នំពេញចឹងមកលេខកូដតំបន់ 12000 បាទ 12000 ហើយភ្នំពេញយើងដាក់ភ្នំពេញចឹងមកបន្តមកទៀតយើង scroll ឡើងទៅលើយើងមកកន្លែងម៉ោងនេះគឺយើងយក always បាទមើលតាមម៉ៅណាអញ្ចឹងបន្ទាប់ពីយើងដាក់ website ដាក់លេខទូរស័ព្ទ Gmail ទីតាំងម៉ោងហើយយើងមកចុច next នេះមើលតាមម៉ៅខ្ញុំបាទបន្ទាប់ពីចុច next មកវានឹងចេញទំព័របន្ទាប់គឺយើងត្រូវដាក់ cover profile ហើយនឹងបេតុង message ចឹងទៅអញ្ចឹងទី1យើងដាក់ profile សិនចុចលើនឹងមកយើងទៅយក profile យកមកដាក់បាទហើយបន្ទាប់ទី2យើងដាក់ cover ចុចលើនឹងមកយើងទៅយក cover មកដាក់ទី3កន្លែងពណ៌ទឹកប៊ិចនេះវាឲ្យយើង add ប៊ូតុងអញ្ចឹងយើងចុចលើពណ៌ទឹកប៊ិចនឹងមកហើយយើងចុច try it ទៅចុចលើទឹកប៊ិចនឹងទៀតហើយបងប្អូនមកមើលវានេះវាគ្រីសចំហើយនេះខ្ញុំជឿថាបងប្អូនយើងអត់ចេះភាសាតែយើងអាចចំណាំនឹងបានបន្ទាប់ពីយើងឃើញវាគ្រីសចំ message ចឹងហើយយើងយកម៉ៅដាក់ហុសអាលើផ្ទាំងហ្នឹងហើយយើងអូសឡើងទៅលើវានឹងចេញពណ៌ទឹកប៊ិចមកដែលភាសាអង់គ្លេសថា next យើងចុច next ទៅមុខហើយចុច save មកអញ្ចឹងវាជាប់បាទអញ្ចឹងបន្ទាប់ពីបែបនេះហើយបងប្អូនធ្វើម៉េចបងប្អូនចុច next ទៅមុខទៀតបន្ទាប់ពីចុច next ហើយវាចេញបែបនេះបងប្អូនមិនបាច់ធ្វើអីទេបងប្អូនចុចតាមម៉ៅខ្ញុំមកណា keep បើសិនជា account បងប្អូនមាន friend ច្រើនបងប្អូន invite friend ហើយមកនេះចុចលើទឹកប៊ិចនេះដែលគេដាក់ថា invite friend ដើម្បីឲ្យគេជួយ follow ជួយ like page របស់យើងបាទបន្ទាប់មកយើង select all នេះមកហើយយើងចុច invite បាទប៉ុណ្ណឹងស្រេចជាការស្រេចបន្ទាប់ពីស្រេចហើយយើងចុច next ទៀតមកបាទចុច next ហើយយើងចុចដានទៅអានេះយើងបាន page មួយរងចាំបន្តិចលោតមកបែបនេះបានន័យថាយើងបាន page មួយហើយបាទហើយវាចេញបែបនេះបងប្អូនចុចអាទឹកប៊ិចនឹងរហូតទៅចុចតាមវាឲ្យលោតអស់មកបាទអានេះអស់អញ្ចឹងបន្ទាប់ពីយើងបាន page មួយហើយយើងចូលទៅបំពេញឲ្យ page ហ្នឹងទៅជា standard បានអញ្ចឹងដើម្បីបំពេញនៃការព័ត៌មាន page បងប្អូនមើលខាងក្រោម profile ឬក៏មើលតាមម៉ៅរបស់ខ្ញុំមាន1 2យើងចុចទី2ដែលមានដាក់ឈ្មោះថា about ចុចលើនឹងមកហើយបងប្អូនកលេចមកខាងនេះអានេះខាងឆ្វេងយើងត្រូវបំពេញមាន1 2 3 4 5 6 7 8មាន8ដែលយើងត្រូវបំពេញប៉ុន្តែកន្លែងខ្លះយើងអត់ត្រូវបំពេញទេប៉ុន្តែគាត់ខ្ញុំបញ្ជាក់ថាកន្លែងនេះមាន8ឥឡូវយើងចុចទី1បាទលើនៅលើទី1នេះយើងមកបំពេញកន្លែងរៀននេះអាកន្លែងហ្នឹងគឺកំណត់ថាតើហាងរបស់យើងឬក៏ក្រុមហ៊ុនរបស់យើងមានប្រមាណមានច្រើនសាខាអត់បើមានតែមួយយើងដាក់តែភ្នំពេញហ្នឹងមកនៅណាយើងដាក់ហ្នឹងមក
cái này bông bông select lưu biết bay ta Shopee mới bị load out hảបន្ទាប់មកយើងចុច sell ហើយយើង scroll ឡើងទៅលើបាទ scroll ឡើងទៅលើមួយរាប់នេះ scroll ទៅលើអស់ទៅមាន1 2 3 4 5 6បាទដែលយើងត្រូវបំពេញអាទី1ទី2នេះយើងមិនបាច់ដាក់ទេដោយសារពេលបង្កើត page នោះយើងដាក់ website ហើយអានេះក៏យើងមិនបាច់ដាក់ដែរយើងមក add ម៉ោងយើង add ឲ្យហើយយើងមិនបាច់ដាក់ទៀតក៏បានដែរតែយើងចុចមើលទៅណាក៏យើងអត់ទាន់ដាក់បន្ទាប់មកទីនេះយើងរាប់មកបាទ1 2 3 4ចុចលើទី4មកហើយយើងយកអាពីខ្ទង់នេះក៏បានដែរបាទដុល្លារនិមិត្តសញ្ញាយកពីខ្ទង់នោះមកហើយចាប់ស្កតអានេះអូសទៅលើបន្តិចយើងចុចពាក្យ sell មកដល់កន្លែងនេះបន្ទាប់ពីយើងដាក់កំណត់ដុល្លារហើយវានៅសល់1 2 3 4 5អញ្ចឹងយើងមកយកអាក្រោមគេអស់មក language បាទដាក់ភាសាមើលតាមម៉ៅខ្ញុំទៅហើយមើលកំណត់សម្គាល់នេះទៅបាទភាសាខ្ញុំដាក់ខ្មែរអង់គ្លេសអញ្ចឹងមកបងប្អូនមិនបាច់ដាក់ដល់ថ្នាក់ហ្នឹងក៏បានដែរបងប្អូនពេញតែប្រហែលលើដូចខ្ញុំមិញទៅក៏បានដែរបាទអញ្ចឹងបន្ទាប់ពីយើងដាក់ប៉ុណ្្នឹងហើយយើង scroll ឡើងទៅលើវិញយើងមកមើលខាងឆ្វេងនេះយើងចូលដល់ទី2យើងត្រូវពេញអាទី2ម្ដងមកដល់ទី2យើងយកអាទី1អាទី2ដែរបាទចុចលើសញ្ញាបូកនោះមកហើយយើងទៅ copy ផាសមកនេះខ្ញុំផ្ញើចូលគ្រប់អស់ហើយអូខេដាក់អានេះក៏បានដែរបន្ទាប់មកទៀតខ្ញុំផាសចូលហ្នឹងហើយខ្ញុំចុចពាក្យ sell បាទអញ្ចឹងបានអញ្ចឹងយើងមកមើលខាងឆ្វេងទៀតយើងចុចអាទី3នេះយើង add អាទី1មកអាទី1យើង add ដាក់ឈ្មោះក្រុមហ៊ុនយើងមក save មកក្រុមហ៊ុនបាទក្រុមហ៊ុន Campfin World មកវាចេញមកនេះពេលវាចេញមកបែបហ្នឹងបងប្អូនមក select លើនេះណាអត់អាសេឈ្មោះយកតែម្ដងទេគឺយើង select បាទអាហ្នឹង search យក select ណាបន្ទាប់មកទៀតយើងចុចពាក្យថា sell បាទ sell យើងយកអាទីមើលនេះពាក្យ sell ហ្នឹងមកអ្នកខ្លះនៅទី3អ្នកខ្លះនៅទី2ចុចចឹងមកមើលចំណាំទៅហើយអានេះយើងវាយតែអក្សរ P មួយយើងយកភ្នំពេញហើយអានេះយើងទៅ copy អត្ថបទយកមកដាក់មកខ្ញុំផ្ញើទៅដូចគ្នានេះដាក់ថាយើងនឹងខិតខំប្រឹងប្រែងស្វែងរកដំណោះស្រាយហ្នឹងមកហើយយកមកផាសកន្លែងហ្នឹងបាទបន្ទាប់មកទៀតយើងចុច sell មកខ្ញុំបញ្ជាក់ណាកន្លែងហ្នឹងដាក់ឈ្មោះក្រុមហ៊ុនហើយដាក់ sell ដាក់ភ្នំពេញអា3នេះសាក search select ណាមិនមែនសរសេរដែរមិនមែនសរសេរយកទេតែអាក្រោមនេះយើងសរសេរយកអញ្ចឹងយើងចុច sell មកហើយកន្លែងនេះមកដល់កន្លែងនេះយើងបាច់ share ទេយើងចុច no មកហើយយើងមកបំពេញអាបន្ទាប់នេះទៀតទី4បាទមើលខាងឆ្វេងទី4នេះហើយយើងយកបូកលើ1យើងវាយអក្សរ P យើងយកភ្នំពេញចុច sell អានេះយើងចុចបូកទៀតមកយើងយកភ្នំពេញវាយអក្សរ P យកភ្នំពេញចុច sell បន្ទាប់មកទៀតអាទី5នេះយើងមិនបាច់ពេញទេពីព្រោះវាមិនមែនកន្លែងពេញទេអាហ្នឹងហើយយើងយកអាទី6ម្ដងទី6នេះយើងចុចលើទី6ហើយយើង add អាលើគេនេះចុចសញ្ញាលេខបូកលើនឹងមកយើងចុចលើវាទៀតយើងយក single ក៏បានយើងដាក់អីក៏បានដែរហើយមកទី7ទី8ទី7បាទទី7នេះគឺ detail about you នេះមកចុចលើហ្នឹងហើយយើងយកចុចអាលេខបូកនេះមកយើងទៅ copy ពីគ្រប់មកដាក់ទៀតមកនេះទឹកថ្នាំបន្តភ្នែក Queen Eye ពូកែស័ក្តិសិទ្ធអីហ្នឹងមកបាទបន្ទាប់មកទៀតយើងផាសវាមកផាសហើយយើង sell បាទយើងពេញអានឹងមួយទៀតមកបន្ទាប់មកទៀត event កន្លែង event នេះយើងចុចលើ event នឹងមកវាចុងក្រោយគេអស់ណាវានឹងមានសញ្ញាបូកមួយយើងចុច add មកបាទហើយបងប្អូនមកមើលនេះវាមានច្រើនវាមានតាំងពី work education វាមាន relationship home and living វាមានទាំង family travel interest យើងយកនេះអារូបបេះដូងនេះ health and wellness ហ្នឹងមកហើយយើងមកផុសរបៀបផុសនៅទីនេះគឺយើងមើលនេះមើលតាមម៉ៅខ្ញុំណាវាមាន photo and video នេះមកចុចលើហ្នឹងយើងទៅយករូបភាពផុសអាហ្នឹងយើងដាក់បានច្រើនណាដាក់បានច្រើនអញ្ចឹងខ្ញុំទៅយករូបភាពភ្នែកមកផុសមកអូខេខ្ញុំដាក់ឧទាហរណ៍ទៅប្រមាណសិននេះខ្ញុំដាក់ប៉ុណ្នេះខ្ញុំដាក់គាត់ទៅ4 5នាក់ហ្នឹងសិនបន្ទាប់មកទៀតយើង scroll ឡើងទៅលើអាកន្លែងនេះយើងដាក់ចំណងជើងខ្លីណាយើងអាចដាក់ថាព្យាបាលបញ្ហាភ្នែកអញ្ចឹងទៅព្យាបាលបញ្ហាភ្នែកតែប៉ុណ្្នឹងបានហើយតែដាក់វែងពេកវាអត់ឲ្យកន្លែងហ្នឹងបាទហើយនេះយើង copy អត្ថបទយើងមកដាក់មកការរៀបរាប់របស់យើងឲ្យលេខទូរស័ព្ទលេខអីមកចំណាំមកតែខ្ញុំសុំ copy បែបងាយៗលឿននេះទឹកថ្នាំបន្តភ្នែក Queen Eye បកាយស័ក្តិសិទ្ធិព្យាបាលអីចឹងមកហើយដាក់លេខ3ខ្សែណាដូចយើងផុសហ្នឹងមកណាបាទហើយបន្ទាប់មក location នេះយើងដាក់ភ្នំពេញមកចុចលើទៅ location ហ្នឹងមកវា load មកយើងយកលើគេនេះភ្នំពេញហើយចុច share ទៅ
ok chẳng ca bồng pin page ở standard cứ dừng bàn rồi hỏi chẳng dừng từ thời tiết dương mà mơ hàng phê nhỉ dương mà mơ hàng phê nhí dương mơ rụp sinh nha micro đôi kê lục vòng môn phong tía nè rụp micro sinh kia nè thì sao lấy cái thang add center cho lên nâng máu mà tôi bị dương cho đó lên nâng bóng ôn mơ tam mai cho mà toán dương scroll lang lên thì nhỉ mà mơ cái lại nhỉ nè mà mơ cái lại thu lấy hay dương cho lên nâng máu và chăm tích với slow và tôi bị tranh bẹp ní bóng ôn mơ toán á dương cho kri do bị giá hàng lơ game off hay trực nịch do hàng lơ game off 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 trực nịch mà đọc lại ní bóng ôn khá miền buồn nè miền buồn còn tại bóng ôn mà rồi nè message Facebook này do message on Facebook hay bóng ôn mình bạc lại nó bóng ôn mưa là lại nó scope mưa lại nó cứ 100 200 dương cho từ một tiền bà hai cái này ní dương đặt interest chăm bóng ôn ní bóng ôn thật đo lại nó nhầm đăng đại bóng ôn prap nhóm mới nhầm so xe tới ảo chắc lại nếu chúng đặt keyword hell sorry ai anh page dương cần standard đó nè ai tiếp máu hay chúng chưa tham bóng ôn chứ ở đây thưa cái này nâng thêm về nó và hai tôi mới chúng đặt personal care class máu personal care ok health này health care health vâng này chúng đã còn nắng một tuần một tiết nhóm chết này một tuần nhóm chết này chắc lại chúng đã rụp rụp tham đây mùi máu và đã rụp tham đây mùi máu ô thì hót chúng đã chăm tích thì do sớm ok nhưng đã đấy shop rụt mình sẽ tới bên máu rụt là sân chỉ bom ôn mưa chứng than lươn mà tay bom ôn mưa vì đông tới chạm này là thì dương mình mưa đó bọt chùm riêng dương không prăng riêng to là chết còn là mê riêng dương rừng ấy dương riêng mình chết nó riêng bàn lôi chứ ok hay select máu đoạn này chính hay dương riêng máu còn tôi bây giờ đang rút thêm muối cho địch bà cho địch bắt tăng hái dương nè đạm mai gặp khó học tiếng nữa hay dương ông lang từ lưới cho submit máu ok bánh hạp photo nhưng đã thông page nhưng đâu photo và sau đó áo dân đâu photo thay mày mà nó ok thôi nhưng đạn đi cho xéo cho submit chẳng vì ao tờ ảnh và sân cho viêm lốt được cho mấy dưỡng đâu rút hiệp màu cái lô mê về thông page chẳng đã thông ca bằng ca page tăng đá cứ ban rùi rùa chỉ ca sạch hai bom ôn dương thua cá khô mùi ngay ở ban bày đó hai miền account xem dùng một invite friend ở còn cho chui follow page bao dương tới rồi dương copy link ra từ ao kia chui follow chân từ hơi mau cái này đi trong việc chạm thì dương ai đã nè bây nè dương một lạnh profile page được trong trang máu dương scroll lang từ lừa off hơi dương ô mọc ráo với miền bay nè lừa rụt kiếp dương ai cho anh đi và cho add feature máu dương đã rụt sạ xây trôi màu trao rồi rụt lật vào trôi màu trao trên bàn rồi dương cho upload đo mùi màu ok chẳng video bật top cho nhầm thua đang ở cho bà ao này là những ai đã chơi bán và nó đối với account Facebook đá nó việc còn chỉ page profile làm chỉ account đôi account page profile đôi account Facebook đá thì và chẳng bắt tôi bây giờ bật các page tăng đa bán hái hay chúng sừng tham tham là bóng man mưa video này hay mưa tiếp vừa ở chết vừa ở chám vừa ở trời chẳng học này bằng này ở con channel chụp video bằng top video này